ឥឡូវនេះទីក្រុងមួយនេះបានក្លាយទៅជាទីក្រុងដ៏ស្អាតស្អាតនិងពោពេញដោយក្តីស្រឡាញ់មិនធម្មតាប៉ុណ្ណឹងឯងមនុស្សនៅក្នុងទីក្រុងនេះវិញគឺតែងតែមានសាមញ្ញមដល់ទៅឲ្យហេរ៉ូគ្មានជំនិចបន្ទាប់ពីពួកគេបានកំចាត់បិសាចេញពីទីក្រុងមួយនេះហើយស្នាមញញឹមទាំងអស់នោះក៏មានហេរ៉ូម្នាក់នេះដែរតើគាត់ជានរណាហេតុអ្វីបានជាគាត់នៅទីនេះតែរឿងនឹកស្មានមិនដល់ក៏បានកើតឡើងតើដំណើរជីវិតវីរៈបុរសម្នាក់នេះនឹងទៅជាបែបណា